ដុល្លារទេអញ្ចឹងរៀងពិបាក clear mid បើប្រៀបធៀបមួយ Jusin អញ្ចឹងហើយរវាង Basia មួយ Fanny យើងដឹងហើយ Basia ទទួលស្គាល់វា early មកបន្តិចហ្នឹង Fanny យកបើតែជាងក៏ប៉ុន្តែ team hero ដែលមានតែមជាងនៅក្នុង early គឺ hero Basia ទេកតតអាច clear បានណាមួយ Angela ហ្នឹងហើយ clear បានណានេះ clear បានដែរឥឡូវបាយ2ទៅគេ clear Boxy up skill 2ឥឡូវបច្ចុប្បន្នក៏ up skill 1បើ Boxy up skill 2មួយទៀតមកជន់ clear មួយដៃហើយតពួកអមិញលឺសលេងតពួកតែតពួកអត់ត្រូវបាទអញ្ចឹងលៀមជាមួយនឹងសង្គ្រាមទឹកចូលទៅហើយជាមួយនឹង2ខែបត3ខែបតឆានយកតាមដល់ជាមួយនឹង first blood នេះ first blood បាត់ហើយបានមកជាមួយនឹង detective បោកជាប់2 hero ដូចគ្នាប៉ុន្តែធ្វើអីក៏មិនទិញស្គាល់ចេញដូចគ្នាលៀមជាមួយនឹងសត្វទឹកអត់ទាន់ទៅណាឆ្ងាយទេហុកមួយស្វាច់ចុះជាមួយនឹង Kane បាត់ទៅក៏ដល់ជាមួយនឹងការដាក់បញ្ចាស់ហើយបាត់បង់ជីវិតជាមួយនឹង Kane បាត់ទៅហើយវាយសតវាយគ្នាយ៉ាងនេះវាយគ្នាប៉ុន្តែគិតថាយ៉ាង early game អូខេមក thread មិញគិតថាចំណេញទៅកាន់ season នេះនៃការវាយស្ដាច់ទៅលើ detective បាទខ្ញុំក៏ play line នេះជាមួយនឹងទូរស័ព្ទដែល player របស់យើងលេងផ្ទាល់យកតែម្ដងជាមួយនឹង Infinix Note 50 series បាទជាមួយនឹងទូរស័ព្ទដៃដែលមានល្បឿនសាក់ថ្មដ៏លឿនថ្មក៏ធំលេង mobile smooth យកបងក្បីបាទទៅហើយជាមួយនឹងការចោលបោកវាយយកតែម្ដងទៅលើពេបាត់បង់ជាមួយនឹងពេបាត់ហើយតាន់មិនរួចនោះទេអូយ4នាក់នោះបាទហ្គេមនេះគឺបច្ចុប្បន្នក៏រៀងពិបាកដែរព្រោះគេលើក stand គាត់រៀងអណយលើគាត់ដែរបាទសម្រាប់ថតទី1នេះខ្ញុំអាចគិតថាស៊ីអាយុក៏លេង fast ថតហើយ Fanny អាចចូល Fanny បាក់ចុះ Fanny early គេ trade ណាមួយចាំមើលជាមួយនឹងmacro skill របស់ Kane ក៏ទៅជាមិន trade ទេហោះខេបលចូលទៅពុះអូពីយកទៅម្ដងជាមួយនឹងការឆេគេពីបោកស៊ីបោកមកខាងក្រោយជើងណាមានបញ្ហាភ្លាមស energy បោកមកខេបលដកថយមកវិញប៉ុន្តែយើងក៏លេងទៅមើល objective total first total គឺបានទៅលើ CSU gaming លេងតែចាក់យកតែម្ដងទៅលើ PP ទៅណាឆ្ងាយហ្វៃអស់ខ្លះគួកមកខាងក្រៅជាមួយនឹង Ellie របស់ Shadow មានការចូលខ្លួនបើអាត់មែនមួយបើជាមួយនឹង Spatium ឲ្យឡើងឈាមក្រាត់វាយមិនឈឺនោះទេអាចវាយវិញដូចគ្នាមកដែរភ្លាមជាមួយនឹង Detective ក៏ដូចជាបានទៅមានការដកថយស៊ីងក៏បន្តជួយការអញរះមួយតង់ដកថយមកវិញដូចគ្នាអើយការហុករបស់ Pro Mouse នេះដល់ឆេងហ្គេមហុកចង់ថាគាត់ហុកនេះហុកកាក់មុខ Fanny ហ្មងហុកម៉ែបាទតែ Cable គេហោះមកបាទគាត់អំពីដាច់មែនហ្នឹងហើយចុះមិញលើកមិនទីណាបាទដាច់ទេណាបាទស energy មក Cable បោះចេញ Flying Cloud នេះគឺតម្រូវឆាច់អូយនេះ Flying Cloud មានអារម្មណ៍តម្រូវគេវាយគ្នាហើយទៅជា promote បាត់ហើយ promote ឥឡូវមានណាជាងវគ្គមួយស្មើអាយ៉ា Shadow អស់ចូលខ្លួនមកប្រាប់ទេណាចូលខ្លួនបាទប្រាប់អត់ហើយណាមួយគាត់ខ្លាចគាត់ថាចេះថាបាត់ map គេហ្នឹងផ្លេចគេឡើងមកវាយ pick up ណាចូលក៏មិនអីទេណាមួយ ultimate របស់ Angela លឿនហ្នឹងហើយលឿនអូបាត់ Angela វាយអស់ចូលខ្លួនហើយដេញគួរយកដល់ហ្នឹងអស់ flag បាទអ្វីដែលសំខាន់ណាមានអារម្មណ៍ថា game នេះបើយើងប្រៀបធៀបនៅក្នុង early game ដូចជាមិនសូវជាចំណេញពី season ដោយសារយើងដែរ Fanny 100ទុករបស់គាត់ពេលតែអត់បាន objective តែគាត់គួរតែ trade ទៅលើ silent ណាតែជាក់ស្ដែងបច្ចុប្បន្នជាមួយនឹង Kane ក៏អត់ទាន់បាន trade ជាមួយនឹង silent ប្រហែលទេអ្វីដែលបានមក kill របស់គាត់ហ្នឹងគឺការ pick off ទៅលើ detective នៅ level 1ហ្នឹងហើយបាទអញ្ចឹងទៅមើលទាំងអស់គ្នាថាតើ game ទៅពួកចំទៀតហើយខំយកតែដល់បាត់ទៅជីវិតបាត់ហើយជាមួយ Kane តើហិចអូចំមិនបានឃើញ Fanny ហុកនេះព្រាវយកមកមិញចឹងមែនមិញយើងដាច់មែនមើល វាយ red បើមិញគាត់វាយ red បើ Kane មិញតែ pro ម៉ែដើមមកហុកយកបណ្ដោយអូយ my god មួយម៉ៅអត់មានអី cover តណា hero របស់គាត់ទេមកចាប់ទៅពួកកតនមកតែ load ចេញគេបាច់ដាច់មកទៅពួកលេលអត់ទេគាត់អូយសាហាវណាស់មកទៅពួកច្បាស់ណាអត់ងាយហុកទេតែមកទៅពួកច្បាស់យកហ្មងស៊ីចាប់ដល់ play នេះក៏យើងរៀងបាក់ចូលដែរបច្ចុប្បន្នពុនទីការនាំមុខ 2k goal ដែរពី CU ហ្នឹងហើយបាទភ្លាមមានការចូលវាយទៅថលទៀតហើយពីសំណាក់ CU Gaming កំឡុចជាមួយនឹងកញ្ចប់ MLBB នៅនេះឲ្យលេង Mobile Legends Bang តាមចិត្តទទួលបានពេជ្រនៅក្នុងកញ្ចប់តែមួយប្រចាំខែទទួលបាន235ពេជ្រតម្លៃត្រឹមតែ$6តែម្ដងដើម្បីភ្ជាប់កាយ1686កាយ2ក្នុងទូឬក៏អាចភ្ជាប់តាម set cap ដែរតំស្តានហោមកហើយជាមួយនឹង Cable Fake នោះទេភ្លាមជួយការហុកខាំយកទៅដល់ Load Ultimate បាត់ហើយពីពេជួយការចូលច្រាំយកទៅដល់ Sing Pick Up គៀលបាទជាមួយនឹង Kane មកគៀលដូចគ្នាមកដែរទៅបោកគៀលហើយទៅមកគៀលបាត់បង់ជាមួយនឹង Sing ដូចគ្នាមកដែរភ្លាមមានការធួនមួយช็อตពេក៏មិនអាចដួលដូចគ្នាប៉ុន្តែក៏លេងទៅមើលខាងក្រៅ Onzo ចង់ទៅណាសិនទៅសាច់មក plate បាត់បង់4 hero ពី CU Soon អូយមក combo white team fight នេះអ្វីដែលសំខាន់មិញ Kane គាត់ដាច់លឿនពេកទាំង Shadow ជាមួយនឹង Asira គាត់ជ្រុំ team fight ឲ្យឯក៏ប៉ុន្តែ Kane ចូលតា Kane បោះឈិញគេចាប់ជាពិសេសបាក់ជាមួយនឹងវ៉ាឌូដែលតែងត្រឡប់ជាមួយនឹង Fanny របស់គាត់បាទនេះមើល
ហោះមកម៉ាំងនេះខានចូលអាកភ្លឹងស៊ីងបាញ់ផង final slash ផងអីផងចាក់ឡើងធ្វើឲ្យគាត់បាត់បង់ជីវិតមិញបើសិនជាមានខាននៅបាត់កញ្ញុកនេះអាចជារឿងល្អវិញមិញបានពេពេគាត់លោតទាំងក្រោយ លោតខុស ចុះគាត់ចង់ cover គ្នាតែយេប្រហែលធម្មតាលឿនពេក លឿនពេកយើងលោតទៅ ធម្មតាតែគេខំគ្នាហៅគេខំខ្ញុំហក់ជួយលឿន តែកតោនឹងបាក់ទាញណា ភ្លាមយើងពិបាកនិយាយដែរបាទលេខ 2K កន្លះមកថតមិញបាន 4K ចំណេញលើកគោកយកតែម្ដងពី CU Gaming មិញបើជន់ត្រូវ 3 4 នៅ team fight ហ្នឹងចូលខ្លួនលៀម Shadow អត់មានបញ្ហាចាប់ lock ទៅលើ Sing លោត back up ខបាត់ហើយពេលនេះហើយជំរាបការខំបោក Sing អស់ខំដូចគ្នាមកដែរពេលដេញជាប់ដេញវាយយកតែម្ដងទៅលើ Sing បាត់បង់ជាមួយនឹង Sing មួយបោក Sing អាចឈ្នះបន្ទាល់ back play មកញោមផាំងបាត់បង់ជាមួយនឹង box Sing ដូចគ្នាមកដែរខាងក្រោយបោកជាមួយនឹង final slash ពីវ៉ាឌូដេញចាក់ជាបន្តពីការចូលខ្លួនមែនបាត់បង់ជាមួយនឹង on ដូចគ្នាមកដែរជាមួយនឹងការវាយ back up មកវិញដូចគ្នាអស៊ីរ៉ាចង់តែណាសត្វតាសាច់បោកពីចាក់មកយកទៅដល់បាត់បង់3អេរ៉ូទៀតនៅពី C 2 3នេះអ្នក key កម្មពិតបើយើងនិយាយចំ key player នៅក្នុង game នេះទទួលស្គាល់អាស៊ីងមាន damage នៅក្នុង team fight ក៏ប៉ុន្តែគាត់ភ្លេចជាមួយនឹង damage របស់វ៉ាឌូតែតែមក final slash វាយពីក្រោយចាក់វាយឲ្យគាត់ខ្ញុំជឿថាវ៉ាឌូនៅក្នុង game នេះក៏គាត់បន្លំលួច damage 2គ្រាប់ដែរមួយគ្រាប់ឬ2គ្រាប់បាទអញ្ចឹងធ្វើឲ្យនៅពេលដែល C0 គាត់ប្រហែលជាមួយនឹងវ៉ាឌូធ្វើឲ្យវ៉ាឌូមាន damage ចាក់គ្រប់គ្រាន់ព្រោះបើយើងមើលទៅ hero របស់ C0 ក៏គាត់អត់មាន hero ដែល front line តាន់ខ្លាំងជ្រុំខ្លាំងដូចគាត់មានដែរមានតែមួយទៅលើកតតសូម្បីតែអេលីក៏អត់តាន់ជាមួយនឹងវ៉ាឌូដែរណាក្វីនៅលើ lane វ៉ាឌូចាក់តតែអាសេរ៉ាចូលខ្លួនហើយប្រើ flick ទៀតបាទលៀមចាក់ខ្លួនជាប់អូពីតាណាជាប់អោទី2តង់ខែ1តង់ទៀត3តង់យកទៅដល់បាទដល់ស្លាប់ចាប់ខំយកទៅដល់បោកបែប៉ុន្តែខំចាំបែមកដល់ first gear ពីបងស៊ីប៉ុន្តែ Sing ក៏មកដល់ជាមួយនឹងការ back up ទៅគ្នាមកដែរ flowing ball មកខាងក្រៅជាមួយនឹងការដកថយមកវិញពី C0 បាទមិញតែខំពេណាបាយ3នាក់មិញខ្ញុំទីកឌូទៀតហើយឃើញ turn by team fight ភ្លាមយ៉ាងមិនដែរពេចង់តាណាឆ្ងាយគេហុកមួយដូចគ្នាមកដែរពីពេដកថយមកវិញពី CU Gaming បាទចាំមើលរូបភាពបើសិនជា game នេះទៅដល់ late game រៀងពិបាកដែរពី CU រូបភាពនេះត snowball ចេញបាទបច្ចុប្បន្នលេខប៉ុណ្ណេះក៏នៅតែមានឱកាសដកដង្ហើមពី CU ដូចគ្នាបាទបើសិនជាគាត់ហ៊ាន plot មក team fight កន្លែង lot ណាមួយអាចនឹងគ្រោះថ្នាក់សម្រាប់គាត់វិញភ្លាមយកតែម្ដងព្រោះថាបច្ចុប្បន្នយើងឃើញឲ្យ Onzo ចាប់បានមាន damage គ្រប់គ្រាន់ទាំងដែល Sing មានលុយតែក៏រៀងពិបាកបាញ់ដូចគ្នាដោយសារតែមាន Shadow ជាមួយនឹង Asira តែងតែលឹកលើ Sing ដូចគ្នាបាទនេះបាទដែរបើយើងពេមកដល់ដូចគ្នាជាមួយនឹងការពួនវាយយើងតចាប់អោទីជាប់ជើងចង់ទៅណាបុកស៊ីខំយកដល់ជាមួយនឹងការជិះកយកទៅដូចគ្នាមកដែររាប់ចាត់ខំជាប់ Onzo ចាញ់បេនបាត់ហើយចូលទៅជន់វាយជាបន្តភ្លាមពេចង់ទៅណាឆ្ងាយភ្លាមជាមួយនឹង Shadow ក៏បន្តទៅណាឆ្ងាយដូចគ្នាមកដែរ flowing blow មកខាងក្រៅជាមួយនឹងការដកថយចាប់ទីលេពីបុកស៊ីបាទតែទៅចូលខ្លួនអូយការបេតពី Pro ម៉ៅគ្រប់យ៉ាងយកតែម្ដងជាមួយនឹង box C មួយនេះបោកអ៊ុយសើហុកម៉ែអូយខែននិយាយទៅបើយើងនិយាយពីត្រាស់មួយនេះអេលីគឺអត់មានការឡើងឈាមអត់មានការតាន់នោះទេព្រោះដោយសារតែមានការបើកអាទីពីត្រេងគីវគឺអូតូកាត់ឈាមបាត់ហើយចំណេញបានមកអាយទីបាត់ហើយឃើញអត់អញ្ចឹងគឺវាអត់មានតាន់ទេនៅក្នុងហ្នឹងគឺតែបើសិនជាឈោនៅកន្លែងភ្នក់ភ្លើងហ្នឹងគឺវាស្មើនឹងកាត់ឈាមបាត់ហើយបាទអញ្ចឹងគឺចំណេញបានមកអាយទីមិនចាំបាច់ទៅកាត់ឈាមទេបាទទី1ទី2បើសិនយើងគិតទៅក្នុងត្រាស់មួយនេះភ្លាមបោកស៊ីតែហុក make play រហូតហើយដបងបាឡាដូច Niker បាននិយាយចឹងបាទនោះឲ្យពាក់ damage 2គ្រាប់ទី1អាដបងបាឡាដែល Niker ទាញហើយ Rose Gold ពីអាធីមនេះបាទតែគាត់យកដំដណៃសិន Yes មិនគាត់ចេញឲ្យដំដណៃគាត់បាទឆៃម៉ែបុកវាយមនុស្សយកតែម្ដងហុកថែមតទៀតខំយកតែម្ដងអត់ខំទេចាប់បុកទៀតជន់បុកក្បោវិញមកដូចគ្នាមកដែរជាមួយពេយកបានស៊ីងដូចគ្នាប៉ុន្តែខេនក៏មកដល់ជាមួយការភីងអត់ទៀតចង់តាណាស្រាច់អូពីសតឈាមម្ដាយឆាបមួយបាត់បងជាមួយអូពីធីម fight គឺមានការដកថយមកវិញបាទឌូមានការចាក់ជាបន្តដូចគ្នាមកដែរធ្វើឲ្យបាទឌូអត់ចេញនោះទេអាចវាយវិញបាទឌូវាយវិញនោះពីខេគីវដេញតាមវាយយកតែម្ដងកាត់ឈាមឡើងឈាមមានការលួចបើដូចគ្នាមកដែរពីខេមានអ្នកដឹងអត់ទីខេគីវដើរមកតប៉ុន្តែ retry យកបាត់ហើយពីខេលៀម Shadow នៅតែបន្តការគោដូចគ្នាមកដែរជាមួយនឹងការជ្រាបខាងក្នុងនេះមានការចងជើងផងអីផងខេនក៏មកដល់បានតែហោះ cable fake នោះទេលៀម lot ក៏មានការ spawn មកដូចគ្នាបាទនៅតែអាចតថ្លៃបានបែបមិញដូចគ្នាចាំមើល game នេះក៏រៀងពិបាកសម្ពាធទៅលើ box ដែរតើគាត់ខំទៅលើ
Shadow ឬមួយខំទៅលើ PP ព្រោះពីរហ្នឹងអាច cover គ្នាបានទាំងពីរជាក់ស្ដែងមិនមែនគាត់ខំទៅលើ PP គាត់ថាបុកដាច់ក៏ប៉ុន្តែជាមួយនឹង Shadow មានការ combo ពី Asira មកទៀតជន់ cover គ្នាតនពេលវេលាផងដែរបាទអញ្ចឹងរៀងពិបាកសម្ពាធបន្តិចសម្រាប់ពួកគាត់បាទដាច់ តែបើគាត់ហៅឡងណាខាំ hero damage ហ្មងក៏ល្អដែរបាច់ចាំបាច់ភ័យទៅលើ ចាំផ្សេងខោបាត់អស់អាលេងគេវាយប្រោយ គេវាយវិញភ្លាមចុច special រស់មើលទៅដូចជាមិនរស់ដូចគ្នាមិនដែរដៃចង់ដែរបាត់បង់ជាមួយ PP ហោបុកវាយយកទៅដល់ចង់តែណាសិនសាច់នេះអូតូកាត់ឈាមបាច់ចាំបាច់ចំណេញ item ដូចគ្នាមិនដែរខាងបងជាប់បាត់បង់ជាមួយនឹង K 3នាក់អាស៊ីរ៉ាចង់តែណាសិនសាច់បាត់បង់ដាច់យកទៅដល់ triple kill ពីស៊ីង មិញមកការ bet ស៊ីងទាំងអត់មាន flick ទេក្ប៊ីប្រើតែស្គៀតទី2មួយឯណាមួយមិនមែនជាមួយនឹងការ communicate គាត់សងគ្នាពេកពីស៊ី0គាត់ all in ខ្លាំងពេកសាដូកញ្ចោអាស៊ីរ៉ាកញ្ចោខ្លួនពេក៏លោត ulti គ្រាន់តែគេ dash គេទី2ផុតម៉ាំងអស់អាលីងអស់ទាំងលោតអស់ទាំង ulti ចូលខ្លួនរបស់អាស៊ីរ៉ាហើយអស់ទាំង elite នេះចាំមើលអូផុតបាត់lạiស៊ីងស៊ីចកេះបាត់ទាំងស៊ីងសល់ flick ទៀតហ្នឹងតែមកបៀដោយសារតែគាត់អាចនិយាយបានថារៀង all in មួយគ្នាខ្លាំងពេកអញ្ចឹងនៅពេលដែលគេ dash ទៅអស់អាលីងប្រោយអស់អាលីងបាទអូយ aggressive ពេកមិញយ៉ាបាទអញ្ចឹង lot ទី1ក៏ចូលខ្លួនទៅលើ CFU ដដែលការនាំមុខ 5k gold តែឱកាសហ្គេមនេះនៅតែអាចតថ្លៃបានពី CU 0បាទហ្គេមបើសិនជាមាន late game អាចជាហ្គេមរបស់គាត់ដូចគ្នាបាទព្រោះបច្ចុប្បន្នបើយើងមើលថា smooth 100%ពី CU អត់គឺអត់ទេមានការតថ្លៃគ្នាដូចគ្នាអូភ្លាមបានស្លាស់ដំថែមស្តានទៀតដូចគ្នាដែរចាប់ចូលជាមួយ PP ចាប់បោមកក្រៅជាមួយការ combo ចុចកប់មួយនេះគ្នាដែរភ្លាម PP សោះជាម្ដាយដៃចុចជាមួយនឹង conceal ដកថយមកវិញ flowing block ចូលទៅទៀតអត់ចូលទេអូបាទ ធ្វើស៊ីងអត់ចេញណា position ស៊ីងល្អដែរមិញគាត់ដឹងគាត់ឈរចង្ហាយកហ្មងតើសាដូមកឬមកអត់មកបាទព្រោះសាដូមិញក៏រៀងពិបាកដែរបើសិនជា lock ស៊ីង target ម្នាក់ឯងទេតែបើគាត់ចង់ save គ្នាគាត់គឺអ្នកចូល4នាក់ហ្នឹងអញ្ចឹងគាត់សម្រេចចិត្តថាយក1ឬយក4ហ្នឹងបាទតារាណាតាជាមួយចោលជើងជួប final slash បោកវាយចាក់ឡើងឈាមបាទនោះបាទហើយយ៉ាងដូចនិយាយយ៉ាង CU 0នៅលេងណាបោកមកខាងក្រោយអាចវាយតភ្លាមជាមួយនឹងការបោកហុកចំទៀតប៉ុន្តែអត់ខំទេទុំខំសែវខំចាំចាប់ជាមួយនឹង K ដូចគ្នាមកដែរអាស៊ីរ៉ាចង់ទៅណាសិតតែសាច់ភ្លាមមកបោកបាច់យកដល់ដកបោកទៀតស៊ីអូយតាំងស៊ីងទឹកបុកស៊ីដូចកាចពេកហ៎កន្លែងបើវាយម៉ាបើវាយដាច់មួយបុកទៀតបាទតែចាប់អត់បានអូយចុះបានផងភ្លាមអនសូក៏មកដល់ជាមួយការអាស៊ីយកតែម្ដងភ្លាមពីការដាច់បានផងទី3ហើយធឿយ៉ាកាចស៊ី Herbert បាត់ហើយកាប់ឈាមមកតង់ទេបាទមិនអឺយេបងស៊ីសែវខំមួយថ្ងៃសែវខំបងស៊ីក៏អត់ខំនេះបងស៊ីក៏គាត់ចាំតែ K ទេតែសារគាត់ចាំ cover គាត់ខំទេអីបើសាដូក៏ចូលមកកាត់តបោះពេកគាត់លោតចូលមកជួយគ្នាដែរអញ្ចឹងគាត់សែវខំយកហ្មងប្រាំងគាត់មាន OP ចាំលើកអុកឲ្យហើយឥឡូវបើពេលោតជន់មកក៏ជន់តែគាត់មានកក់គាត់ខ្វល់ហើយស៊ីងបាញ់ឆ្ងាយដែរហ្នឹងដល់ម្នាក់ឯងមួយទៀតចិត្តចាញ់មកហើយមកបិទឈាមមែនតើហើយពីបោកស៊ីបាទយ៉ាឃើញ detective ជីតោអើយញ៉ៃជាប់ detective បាត់ភ្លាម detective flowing block ក៏មកដល់ជន់ថែម stand ទៀតដូចគ្នាមកដែរធ្វើឲ្យ detective ចេញឬចេញតាន់ទៅក្បីអាចវាយវិញតែមកជិះវិញដោយសារគ្នាបែកអាមកដូចគ្នាមកដែរចូលខ្លួនជាបន្តអូពីមកដល់ចង់ចាប់ target ខំយកតែដល់ជាប់បាល់ហើយទៅលើ Shadow បងអាទីចាប់អូពីចាប់កមួយជាមួយនឹងការលោតភ្លាម Shadow លុកតែបែកហើយតែធ្វើឲ្យស៊ីងអត់ចេញទេ Monster គៀបពីសេអស់ហើយអត់សងកណ្ដាច់កែក៏មកដល់ទីមកដែរជាមួយនឹង Cable អឹមចេះបានដល់សាច់ចូលស្តាន់ចាប់ពីតង់3តង់ភ្លាមបងមកក្រៅទៀតថែមម្ចាស់ទៀតដល់បងគៀបពីស៊ីអូគេទិញកក់មកបែកទៀតហ្វាស់ធីមណាគេបំបែក Obsidian របស់ Onzo ចេញទេតែ CU នេះគេអត់យក hero មកបំបែកទេគេយកកក់មកបំបែកយកមកដាក់អល់ទីណាគេចុចកក់ណែហ្នឹងអូយសាហាវកៃរីម៉ូតមកកៃរីម៉ូតមែនមកបោកដាក់យកទៅភ្លាមអាស៊ីណាចង់ទៅណាពីបោកអត់មានទេOnzo 4 second ពេយកឡតសិនបាទអាចបុកបញ្ចប់ហ្គេមបានហើយយកឡតសិនអូយកាចទេបានតែ Sky Fixer ដែរពីសិងយុទ្ធ gameplay តារាគឺលេងបានទៅវិញទៅមកប៉ុន្តែការបេតរបស់ CU ទៅលើ C0 ច្រើនពេកច្រើនដងពេកដោយសារតែ skill របស់ C0 សេរី one shot អញ្ចឹងប្រើតែម្ដងតែខុសគឺយើងខូច team fight ហ្នឹងតចាំ reset ultimate តែឆែតធ្វើឲ្យគេបេតបានបុកវាយឡតចាំមើលទឹកដៃ retreat ភ្លាមខេនក៏មិននៅដូចគ្នា retreat បានទៅថតចូលបោកបុកវាយយកដល់ final slap ថែមមកអត់ទីថែមមកជួនទៀតជួនមកចេញទេចាប់ខំចុចកក់យកតាមចូលទៅលើ shadow អាចមានបញ្ហាដូចគ្នាមកដែរភ្លាម flowing ball មកខាងក្រៅជួយការដេញចាត់ទៅលើស៊ីរស់អត់រស់ឲ្យបាញ់វិញទៀត double kill ពីស៊ីអាច triple kill វាឲ្យស្មៃ triple kill អាចមានទេអត់ទេ wipe out ជួយដល់ team fight មកប្រើបាត់បង់5 hero and GG game 30 kill ទៅនឹង9 game 14និង41វិនាទី
Game 1 secure ពី CMU Gaming បាទ secure Game 1 yeah អូយ GG មកកាបែត Obsidian នេះគេអត់ខ្លាចហ្មង yeah បាទហើយអ្វីដែលសំខាន់ Obsidian ក៏អត់ដឹងចាប់ណាគេដែរឲ្យសម្រាប់